បាទសួស្តីបងប្អូនកូនក្មួយថ្ងៃនេះខ្ញុំចង់លក់ឡានកែច្នៃរបស់ខ្ញុំក្នុងតម្លៃតែ200ដុល្លារប៉ុណ្ណោះមូលហេតុខ្វះទីធ្លាសម្រាប់បន្តការងារនេះឡាននេះបើកបានហើយតែហ្វ្រាំងនៅមិនទាន់ស៊ីល្អទេម៉ាស៊ីនម៉ូតូ Yamaha Sirius សាំងសុទ្ធមួយសំណុំគឺបញ្ឆេះបានខ្សែភ្លើងទាំងសំណុំប្រដាប់ប្រដាយោតសាកអាគុយម៉ាញេតូរ៉ូឡែដេធុងសាំងអាគុយមានទាំងអស់ម៉ាស៊ីនទិញមកតម្លៃជិត300ដុល្លារពីផ្សារទួលទំពងប៉ុងក្រោយបូកនឹងប្រអប់លេខអរិយាទិញពីបាត់ដំបងមក350ដុល្លារប៉ុងប្រើច្រវាក់ពីញ៉ុងទិញមកផ្សេងគ្នាកង់គៀ Morning 4គ្រាប់កាលទិញ120ដុល្លារចង្កូតគៀ Morning 40ដុល្លារម៉ែត្រចង្កូត40ដុល្លារនៅតួប្រដាប់ប្រដាផ្សេងទៀតអស់ជិត1000ដុល្លារបើបងប្អូនណាចូលចិត្តកែច្នៃជិះលេងតាមវាលស្រែមកយកចុះតួមមណាស់គំរូឡាននេះមានរូបឲ្យមើលគឺ Mini Ostang 1966 67ហើយបងប្អូនគ្រាន់តែថែមកៅអីទៅនឹងបិទបាំងឲ្យលេចរូបរាងមកស្អាតហើយឡាននេះមានក្នុងឯកសារខ្មែរយើងគឺឯកសារវីដេអូខ្ទង់ឆ្នាំ1960ជាងដល់70អីហ្នឹងឃើញមានឡានមួយបើកនៅវាលយន្តហោះនិងបើកក្នុងទីក្រុងភ្នំពេញស្អាតឡានហ្នឹងពណ៌បៃតងអរគុណបើបងប្អូនចាប់អារម្មណ៍សូមអញ្ជើញមកទំនាក់ទំនងជាមួយខ្ញុំនៅទួលគោកលេខទូរស័ព្ទរបស់ខ្ញុំគឺ011 47 75 26សូមអរគុណជម្រាបលា។